ជាយូរលង់ណាស់មកហើយមានប្រជាជននៃកោសម្ព័ន្ធតូចមួយបាននាំគ្នាចាក់ចេញពីតំបន់រស់នៅចាស់របស់ខ្លួនហើយដើរស្វែងរកទីកន្លែងរស់នៅថ្មីដែលជាតំបន់ដែលសម្បូរទៅដោយវាលស្មៅសម្រាប់ចិញ្ចឹមជីវិតនិងមានប្រភពទឹកគ្រប់គ្រាន់ផងដែរពួកគេបាននាំគ្នាធ្វើដំណើរទៅមុខជារឿយៗដោយមិនដឹងទៅទិសណា អស់ពេលជាច្រើនថ្ងៃតែមិនថាកលេកទៅទិសខាងណាក៏ឃើញតែសមុទ្រខ្សាច់ដែលធំល្វឹងល្វើយគ្មានកោះត្រើយធ្វើឲ្យមេកុលសម្ព័ន្ធពិបាកនឹងសម្រេចចិត្តថាគួរនាំគ្នាដើរទៅទិសខាងណាល្អណាស់ពេលនោះដូនចាស់ម្នាក់ដែលទទួលបានការគោរពស្រឡាញ់ពីប្រជាជននៅក្នុងកុលសម្ព័ន្ធក៏នឹកឃើញវិធីដោះស្រាយបញ្ហាដ៏ល្អមួយមក គឺឲ្យបាក់សៃ3ក្បាលមានក្អែកដែលស្មានសម្បល់មិនទាន់ខ្មៅល្អព្រៀបនិងក្រួចហើរទៅមើលផ្លូវមុនចាំត្រឡប់មករីកាតាមអ្វីដែលខ្លួនបានឃើញរៀងៗខ្លួនក្អែកដែលហើរចេញទៅក្រោយគេបង្អស់នឹងហើរបានមិនសូវឆ្ងាយប៉ុន្មានផងបែរជាកើតមានគំនិតខ្ជិលច្រអូសឡើងមកវាហើរត្រឡប់មករកដូនចាស់វិញដោយតែងរឿងកុហកឡើងមកថា យាយយាយខ្ញុំបានហើរទៅមើលនៅទិសខាងត្បូងចម្ងាយណាចម្ងាយណីហើយតែគ្មានឃើញអ្វីសោះមានតែវាខ្សាច់ក្តៅហែងដែលលាតសន្ធឹងផុតកន្ទុយភ្នែកតែប៉ុណ្ណោះណាយាយឯចំណែកសัตว์ក្រួចនិងសัตว์ព្រាបវិញបន្ទាប់មកក៏ហើរត្រឡប់មកវិញព្រមៗគ្នាដែរបាក់សៃទាំងពីរក៏និយាយប្រាប់ដូនចាស់ដូចៗគ្នាថាយាយអើយយាយនៅទិសខាងត្បូងឯណោះ មានវាស្មៅខៀវខ្ចីធំល្វឹងល្វើយផុតកន្ទុយភ្នែកនិងមានប្រភពទឹកជាច្រើនផងដែរណាយីនៅពេលមានការនិយាយដូចគ្នាដល់ទៅពីសម្លេងដូច្នោះដូនចាស់ក៏ប្រាប់ឲ្យមេកុលសម្ព័ន្ធត្រៀមធ្វើដំណើរឆ្ពោះទៅកាន់ទិសខាងត្បូងវិញហើយប្រជាជននៅក្នុងកុលសម្ព័ន្ធទាំងមូលក៏ធ្វើដំណើរទាំងយប់ទាំងថ្ងៃរហូតទៅជួបនឹងវាស្មៅដ៏ធំប្រកបពិតមែន ប្រជាជននៅក្នុងកុលសម្ព័ន្ធរីករាយខ្លាំងណាស់នឹងទឹកដីថ្មីដែលខ្លួនមកតាំងទីលំនៅហើយពួកគេក៏រៀបចំពិធីជប់លៀងរួមច្រៀងដើម្បីអបអរសាទរថ្ងៃបន្ទាប់មកដូនចាស់ក៏បានហៅបាក់សីទាំង3ក្បាលមកជួបហើយគាត់បានតុបតែងឆោមលោមពណ៌ឲ្យបាក់សីទាំង2យ៉ាងស្រស់ស្អាតដោយផាត់ពណ៌ក្រហមនៅលើជើងព្រាប ជាការបញ្ជាក់ពីការផ្ដល់កិត្តិយសឲ្យនិងគូឆ្នោតពណ៌ខ្មៅនៅលើត្របកភ្នែកគ្រួចជំនួសឲ្យពាក្យសរសើរវាចំណែកឯក្អែកវិញដូនចាស់បានលាបពណ៌ខ្មៅនៅពេញមួយទួខ្លួនរបស់វាជំនួសឲ្យពាក្យតេទៀនថាវាតែងរឿងកុហកទើបក្អែកមានសម្បល់ខ្មៅរហូតមកដល់សពថ្ងៃនេះហើយគាត់ក៏បានដេញក្អែកចេញពីកុលសម្ព័ន្ធឈប់ឲ្យវាមករស់នៅជាមួយទៀត ចាប់តាំងពីពេលនោះមកនៅពេលប្រជាជនកុលសម្ព័ន្ធឃើញក្អែកនៅទីណាក៏នាំគ្នាទះដៃដេញវាចេញឲ្យឆ្ងាយតតគ្នាជារឿយៗរហូតមកដល់សពថ្ងៃនេះ